ជំរាបសួរពុកម៉ែបងប្អូនបាទបងប្អូនឃើញគេជ្រាវពុះគេចាប់ពុះហ្នឹងមិនគេរើសពុះកន្លែងលក់ពុះលក់អីពុកម៉ែបងប្អូននេះគឺជាកសិដ្ឋានមួយដែលគេចិញ្ចឹមពុះច័ន្ទល្មមពុកម៉ែបងប្អូនតើតងនឹងការចិញ្ចឹមពុះច័ន្ទល្មមនេះគឺប្រជាកសិករឬក៏ប្រជាជនរបស់គេហ្នឹងគឺទទួលបានកម្រៃច្រើនមែនទែនពុកម៉ែបងប្អូនពីការចិញ្ចឹមពុះពុកម៉ែបងប្អូនដឹងហើយពុះច័ន្ទល្មម1គីឡូប្រមាណបងប្អូនដែលធ្លាប់ហូបហើយតើតងនឹងការចិញ្ចឹមពុះនេះគឺអត់មានអីពិបាកទេពុកម៉ែបងប្អូនគ្រាន់តែយើងណាចាក់អាងរៀបឥតជុំវិញឬក៏យើងបាំងស្បៃនៅកន្លែងណាដែលមានទឹកហើយនឹងយើងបន្ថែមនៅកំប្លោកឬក៏ធាងដូងឬក៏ស្លឹកដូងពុកម៉ែបងប្អូនដើម្បីជាជំរប់ព្រោះពុះនេះវាត្រូវការកន្លែងងងឹតប៉ុន្តែបរិយាកាសនៅខាងលើគឺត្រូវការពន្លឺគ្រប់គ្រាន់ឬក៏ខ្យល់អាកាសគ្រប់គ្រាន់ដូចគ្នាតែនៅខាងក្រោមទឹកត្រូវតែមានភាពងងឹតទៅវារស់នៅបានតើតងនឹងពុះនេះដែរពុកម៉ែបងប្អូនគឺវាកូនណាពុកម៉ែបងប្អូនគឺកូនវាមិនមែនពងចេញមកហើយញាស់ដូចពុះដតីទេគឺវាពងនៅក្នុងពុះវាញាស់នៅក្នុងពុះរបស់វាបន្ទាប់មកទៀតបានវាកើតចេញមកពុកម៉ែបងប្អូនតើតងនឹងចំណីរបស់ពុះច័ន្ទល្មមនេះដែរគឺអត់មានអីពិបាកសាំញ៉ាំទេគ្រាន់តែពុកម៉ែបងប្អូនមានត្រីបាទត្រីអីក៏បានដែរពុកម៉ែបងប្អូនបើសិនល្អគឺត្រីអណ្ដែងឬក៏ប្រភេទត្រីអត់ស្រកាត្រីឆ្លូញត្រីអណ្ដែងប្រភេទត្រីកឈូកត្រីអីហ្នឹងគឺយើងអាចដាក់ឲ្យវាស៊ីបានហើយវាអត់រើសចំណីទេឲ្យតែប្រភេទត្រីព្រោះតកតងនឹងក្រៅពីត្រីគឺពុះនេះអត់ស៊ីដាច់ខាតហើយអត់ស៊ីទេសូម្បីតែកង្កែបក៏វាមិនស៊ីដែរតកតងនឹងពុះច័ន្ទល្មមនេះពុកម៉ែបងប្អូនក្នុងការចិញ្ចឹមគឺប្រវែងរបស់វាគឺមានប្រវែងកន្លះម៉ែត្រឬក៏5តឹកហ្នឹងឬក៏ទម្ងន់វាចាប់ពីកន្លះគីឡូឬក៏1គីឡូហ្នឹងគឺគេថាដល់ពេលដែលគេប្រមូលផលហើយគឺជាទម្ងន់មួយឬក៏ជាຂະຫນາດមួយដែលគេអាចណាទទួលផលចេញពីពុះច័ន្ទល្មមនេះពុកម៉ែបងប្អូនតើតើនឹងពុះច័ន្ទល្មមនេះនៅប្រទេសយើងឬក៏នៅអាស៊ីប្រទេសមួយចំនួនគឺគេចូលចិត្តបរិភោគតែគេគិតថាពុះច័ន្ទល្មមនេះគឺមានរសជាតិឆ្ងាញ់មានប្រូតេអ៊ីនខ្ពស់ហើយនឹងងាយស្រួលក្នុងការធ្វើម្ហូបអាចយកទៅអាំងក៏បានឆាក៏បានណាយកទៅស្ងោរជ្រក់ក៏បានអីក៏បាន